ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះមកបង្ហាញពីប្រភេទបូមតលីសាកថ្មដែលល្អគុណភាពល្អ brand DSP ជាបញ្ហានៅក្នុងផ្ទះទៀតទេបងមានបូមតលីនេះមួយសំខាន់វាទូខេស្រួលយកតាមខ្លួនទៀតបូមតលីបានល្អខ្លាំងមែនទែនមិនថាក្លូក្លៀតណាបូមបានទាំងអស់ហ่ะបងបងរងចាំយូរមើលការតេស្តខាងខ្ញុំថាសម្លេងវាបែបមិនខ្លះបងមើលតោះតេស្តគាត់ចុកឡើងគៀនហ្នឹងអាហ្នឹងសាកថ្មពេញហើយទេហើយយើងបិទវិញ ពេលបងបិទបងឥឡូវបងមើលវីដេអូនេះរាល់ហើយឥឡូវមកមើលការដកសំណល់ពីម៉ាស៊ីននឹងវិញម្ដងបងគ្រាន់តែចុចកន្លែងគីននឹងរួចហើយគឺវា auto load direct ហ្មងបងដាច់ពីម៉ាស៊ីនហ្នឹងជំហានមួយទៀតបងគ្រាន់តែដកនិយាយទៅប្រើកម្លាំងតែបន្តិចទេបងដកវាកម្លាំងតែបន្តិចរួចរាល់ហើយតែប៉ុណ្្នឹងឯងហើយបើសិនជាបងចង់ដាក់វិញក៏ងាយស្រួលដូចគ្នាបងគ្រាន់តែចូលកន្លែងគៀនកន្លោះកលៀតរបស់គេបងវាមានកលៈអញ្ចឹងណាបងគ្រាន់តែដាក់អីអុបមកបន្តិចគឺវាទៅ direct ខ្លួនឯងតែម្ដងបងអញ្ចឹងមានតែប៉ុណ្្នឹងឯងបងអាវ៉ាន់នេះណាឥឡូវបងបងមានត្រូវការអីបងជួយ chat ចូល page ឬមួយក៏តាក់ទងតាម Telegram បានហើយខ្ញុំ discount ជូនបងត្រឹមតែ3អ្នកដំបូងគេក្នុងវីដេអូនេះបង discount ជូនបងធូរធូរខ្លាំងមែនទែនអរគុណច្រើន។